ត្រូវចំណាយពីបញ្ចុងសប្តាហ៍លីតឆ្នាំមែនទេត្រូវប្រើរឡូដែលលីមិនស្មើមែនទេត្រូវហត់ជាមួយនឹងការងារលីតឆ្នាំមែនទេតើមានឆ្នាំភីស្រោឬក៏ត្រូវឡើងចុះចម្ដៅមែនទេចំណាយពេលយូរណាស់ជាមួយរឡូគូសម័យទាំងអស់នេះព្រមទាំងជក់និងក្តារព្រោះដែលបង្កបញ្ហាទាំងអស់នេះព្រោះតែឥឡូវនេះអ្នកក៏អាចលីតឆ្នាំដូចជាអ្នកជំនាញអាជីពបានដែរជាមួយនឹងបច្ចេកវិទ្យាថ្មីដែលពិតជាទំនើបហើយនិងសាមញ្ញសូមណែនាំ Penzoom ឧបករណ៍បាញ់ឆ្នាំអាជីពដែលអាចធ្វើការលីតឆ្នាំរបស់លោកអ្នកคล้ายទៅជាការងាយស្រួល